ស្វេតទៀតហើយគូកំណើតដេវីតថាគូស្នេហ៍ប្រពន្ធសម្លាញ់ពេញមាត់ចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមយ៉ាងណានោះសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំភ្នំពេញកាលពីប៉ុន្មានម៉ោងមុននេះជាដេវីតបានជូនកាដូដល់មានអត្តន័យមួយទៅកាន់គូស្នេហ៍តែបបព្រឹកដើម្បីអបអរនៅថ្ងៃកំណើតរបស់កញ្ញាផងដែរព្រមទាំងសរសេរពាក្យនៅលើនំខេកថាប្រពន្ធសម្លាញ់យ៉ាងរ៉ូមែនទិក ខ្លាំងផងដែរធ្វើឲ្យមានការចាប់អារម្មណ៍ពីសំណាក់แฟนៗជាច្រើនដែលឡាយបើយោងតាមគណនី ដែលមើលពិតជាស្វីតខ្លាំងមែនទែនក្រៅពីបានឃើញដូច្នេះរួចមកអ្នកគ្រប់គ្រងក៏បានជូនពរបន្ថែមដល់ទីបុព្រឹកក្នុងថ្ងៃកំណើតយ៉ាងច្រើនអ្នកផងដែរនិងឆ្លៀតពេលសរសើរលោកជីដេវីតដែលតែងតែជូនកាដូទៅកាន់គូស្នេហ៍មិនដែលអាក់ខានោះឡើយចា៎នេះគឺជារឿងមួយដែលគួរឲ្យកោតសរសើរមែនទែនចំពោះគូស្នេហ៍របស់ចា៎ទីបុព្រឹក ហើយនឹងលោកជីដេវីតផងដែរដែលតែងតែផ្ដល់ភាពអែមល្ហែមនិងកក់ក្ដៅឲ្យគ្នាទៅវិញទៅមកជាពិសេសគឺអ្នកទាំងពីរតែងតែមានដំណើរកំសាន្តជាមួយគ្នាយ៉ាងចាស់ស្អិតរមួតទៀតផងដែលធ្វើឲ្យបណ្ដាហ្វេនៗជាច្រើនមានការពេញចិត្តនិងគាំទ្រហើយច្រណែនគូស្នេហ៍មួយគូនេះតេតតងទៅនឹងព័ត៌មានទីមួយនេះក៏បានបញ្ចប់ចូលទៅព័ត៌មានទី2ដែលតេតតងទៅនឹង ឆ្នាំនេះទេបុព្រឹកអាយុ27ឆ្នាំហើយនាងដាច់ចិត្តនិយាយបែបនេះទៅកាន់អ្នកគ្រប់គ្រងទាំងកណ្ដាលថ្ងៃចែករាជធានីភ្នំពេញចម្រៀងឯករាជ្យកញ្ញាទេបុព្រឹកបានបង្ហោះរូបភាពដ៏ស្រស់ស្អាតមួយសន្លឹកដែលភ្ជាប់នៅពាក្យពេចន៍សាទរថ្ងៃខួប កំណើតគម្រប់27ឆ្នាំរបស់ខ្លួនថារីករាយថ្ងៃកំណើតខ្លួនឯងចាស់ឆ្នាំនេះ ថ្ងៃនេះទេបុព្រឹកអាយុ27ឆ្នាំហើយណាអរគុណអ្នកទាំងអស់គ្នាសម្រាប់ក្តីស្រឡាញ់តាំងពីដើមមកនៅពីក្រោមរូបភាពដ៏ស្អាតរបស់គូស្នេហ៍តារាចម្រៀងទេលោកជីដេវីតគេឃើញមានអ្នកគាំទ្រជាច្រើនបានចូលខមមិនជូនពរយ៉ាងសន្ធឹកសន្ធាប់ដោយពងឲ្យអាយដលរបស់ខ្លួនជោគជ័យក្នុងជីវិតថារីករាយថ្ងៃកំណើតណាអាយដលជូនពរឲ្យមានសុខភាពល្អ ហើយក៏នៅមានពាក្យពេចន៍ខមមិនជាច្រើនទៀតពីបណ្ដាហ្វេនហ្វេនដែលជូនពរថ្ងៃខួបកំណើតរបស់ចាស់កញ្ញាទេបុព្រឹកផងដែរតេតតងទៅនឹងព័ត៌មានទាំងពីរថ្ងៃនេះក៏បានបញ្ចប់អរគុណប្រិមត្តដែលតែងតែនិយមគាំទ្រនៅលើ FB លីញូរបស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្តៅៗប្លែកៗហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្ត ទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សំខាន់តែអភ័យទោសទុកជាមុនផងដែរចា៎សូមអរគុណសូមជម្រាបលា